តោះបងប្អូនមានវីដេអូថ្មីទៀតហើយការធ្វើដំណើរពីភ្នំពេញទៅខេត្តជីផាត់ពីយប់3ថ្ងៃស្គាល់រសជាតិគ្រប់បែបយ៉ាងលំបាកផ្លូវភ្លៀងផងអីផងឆ្ងាយផងហើយម្នាក់ឯងរៀងពិបាកតិចហើយទេសភាពវិញនៅខេត្តភ្លៀងនេះមិនបាច់និយាយទេគឺស្អាតមែនទែនគាត់ថាមានផ្លូវលំបាកអីតិចតួចជាធម្មតានេះនៅពេលដែលយើងដើរលេងគឺមានភ្លៀងផងអីផងចឹងហើយតោះមកមើលការចេញដំណើរពីភ្នំពេញទៅខ្ទង់ម៉ោង11ម៉ោងបាត់ម៉ោង10ជាង11យើងចេញពីភ្នំពេញទៅដោយសារតែពីក្បាលងាយពីយប់រវល់ការងារហើយនៅដល់យប់អញ្ចឹងក៏ពីព្រឹកទៅដូចជាអត់ទាន់ទេព្រោះថាទៅម៉ោង5លើកឡើងតាក់ទើហើយម៉ោង10ទៅ11ហ្នឹងរៀងឡានម៉ូតូរៀងច្រើនគួរសមដែរហើយនេះយើងមកដល់ផ្លូវបំបែកទៅខាងផ្លូវលបឿនលឿនដោយសារតែម៉ូតូយើងអត់កម្លាំងអត់គ្រប់អញ្ចឹងទៅផ្លូវលបឿនលឿនអត់កើតទេផ្លូវបត់ស្នាមទៅខាងលបឿនលឿនប៉ុន្តែគួរដែរបើយើងទៅត្រង់ផ្លូវជាលេខ4ដោយសារតែកម្លាំងម៉ាស៊ីនម៉ូតូវាអត់ fit អត់មិនន័យថាផ្លូវលបឿនលឿនគេអនុញ្ញាតឲ្យទៅទេតែបើសិនជាគេឲ្យទៅអូខេស្រួលលឿនហើយនេះមកដល់កំពង់ស្ពឺភ្នំជ្រូកពេជ្រនិលដល់កន្លែងយីម៉ៅចូលអុជធុកសិនធ្វើដំណើរយូរបានដល់ផ្លូវនេះម្ដងត្រូវតែចូលអុជធុកដើម្បីសុំសេចក្តីសុខតាមផ្លូវទៅផ្សាយចង្ដាឆ្ងាយប្រុងប្រយ័ត្នខ្លះអីខ្លះការជំនឿហ្នឹងក៏មានដែរអត់ទេហើយបន្ទាប់ពីការចេញពីជ្រោះពេជ្រនិលយីម៉ៅហើយគឺបន្តដំណើរទៅមុខទៀតតាមផ្លូវជាតិលេខ4គឺស្អាតហើយផ្លូវឥឡូវនេះផ្លូវពីមុនក៏ស្អាតដែរគាត់ថាឥឡូវគេកែកុនបន្ថែមបន្ទាប់ពីធ្វើផ្លូវលឿនលឿនហើយអញ្ចឹងផ្លូវស្អាតស្រួលជិះជាងមុនប៉ុន្តែអ្វីដែលត្រូវប្រុងប្រយ័ត្នជាដាច់ខាតហ្នឹងគឺឡានធំផ្លូវជាតិលេខ4នេះហើយនេះខ្ញុំមកដល់កោះកុងហើយខាងសៀមអំបិលដងទឹកដោយសារតែមានមិត្តភ័ក្តិនៅហ្នឹងផ្ទះមិត្តភ័ក្តិអញ្ចឹងក៏ចូលនៅផ្ទះមិត្តភ័ក្តិនេះមកស្ទុះប្រហែលជាកន្លះម៉ោងអីហើយមិត្តភ័ក្តិហ្នឹងក៏បានទទួលមានតរេនមានអីដែរដោយសារស្រុកហ្នឹងវាមានតាមតរេនឈប់ទៅចំនឹងម្ដងបានតរេនបានញ៉ាំដែរចូលលេងស្ទុះទៅអត់វេវាខ្លាចជិះហួសហើយក៏បន្តដំណើរទៅមុខទៀតអត់ឯងនៅឆ្ងាយព្រោះទីផាតហើយឥឡូវមកនេះបន្ទាប់ពីចេញពីផ្ទះមិត្តភ័ក្តិមកយើងបានបន្តដំណើរទៅមុខទៀតហើយនេះផ្លូវនេះគឺផ្លូវចូលទៅខណ្ឌជីផាតផ្លូវចុះពីផ្លូវធំមកទៅខណ្ឌជីផាតផ្លូវមានសភាពបែបនេះគឺស្រួលទេអញ្ចឹងចុះពីផ្លូវធំរហូតដល់កំពង់ចលងជីផាតហ្នឹងគឺផ្លូវបែបនេះអញ្ចឹងអត់មានពិបាកទេអញ្ចឹងបងប្អូនអាចមានកម្រិតបណ្ដាលេងហើយអាចមកបានអត់បញ្ហាទេពិបាកបន្តិចបន្តួចដែរបន្ទាប់ពីចេញពីចលងផ្លូវចលងជីផាតមកជាធម្មតានៅពេលដែលយើងដើរលេងផ្លូវឆ្ងាយតែតែមានផ្លូវពិបាកខ្លះភ្លៀងខ្លះខ្លះចឹងជាទៅធម្មតាហើយនេះផ្លូវគឺគេចាក់ទឹមចាក់កស៊ូហើយទេអត់អីទេស្អាតភ្លឹងទោះបីយើងទៅពេលល្ងាចតិចឬក៏ភ្លៀងអីក៏អត់អីដែរអត់មានបញ្ហាទេអត់ល្អិលអត់អីទេកុំមានអារម្មណ៍ថានៅពេលដែលចូលទៅដល់ផ្លូវជីផាតហ្នឹងផ្លូវល្អិលភ្លៀងអីចឹងទៅពិបាកទៅខ្លាចតាមផ្លូវអត់មានបញ្ហាអីអត់មានអ្នកជួយរុញជួយអីចឹងក៏អត់អីទេផ្លូវគឺស្អាតចេះបែបនេះបងប្អូននេះហើយនេះយើងមកដល់ជីផាតហើយកំពុងចម្លងជីផាតឃើញផ្លូវស្រួលបែបហ្នឹងរហូតអញ្ចឹងមកដល់ផ្លូវដល់កំពង់ដល់ជីផាតហ្នឹងគឺត្រូវរងចាំសាឡាងមកពីខាងត្រយម្ខាងទៀតមកផ្លែតដែរជាធម្មតាបើសិនជាយើងអត់មានឡានសាឡាងគេអត់មានឡានទេគេអត់ទៅមកញឹកញាប់ទេគេនៅយូរតទៅមានឡានចេញចូលប៉ុន្តែដោយសារតែនៅពេលដែលខ្ញុំទៅដល់ហ្នឹងគឺមានឡានមានអីចេញមកពីខាងនោះច្រើនអញ្ចឹងយើងអាចទៅជាមួយនឹងសាឡាងធំនេះបានប៉ុន្តែបើសិនជាសាឡាងគេអត់រត់ទេដោយសារអត់មានឡាននោះផ្លូវខាងឆ្វេងដៃ
មានផ្លូវទៅមួយចឹងយើងទៅឆ្លងទូកមួយដែរទូកគេធ្វើបែបចម្លងស្រាប់ចម្លងម៉ូតូចឹងទូកនោះទូចដែរទេដាក់ម៉ូតូអាចបាន2 3គ្រឿងហើយមកល្មមដាក់ច្រើនជាងនឹងអាកាសទេតែបើសាឡាងវិញធំនេះបន្ទាប់ពីឆ្លងសាឡាងហើយមកមេឃភ្លៀងល្មមនេះផ្លូវសុភាពបែបនេះផុតពីកំពង់ចន្លងជីផាតមកគឺផ្លូវអត់ស្រួលទេគឺផ្លូវបែបនេះប៉ុន្តែអាចជិះបានជិះមកល្មមដោយសារផ្លូវក្រហមផ្លូវនេះខ្ញុំសួរគេហើយគេមានគម្រោងធ្វើដែរចាក់កស៊ូចាក់អីដែរប៉ុន្តែឥឡូវដូចជាអត់ទាន់ទេអាចនឹងខែភ្លៀងឬក៏មិនក៏យើងអត់ច្បាស់ដែរប៉ុន្តែគម្រោងនឹងធ្វើគេមានគម្រោងធ្វើហើយសាបងប្អូនអាជីផាតគាត់បានប្រាប់នៅហ្នឹងហើយរយៈពេលដែលជិះក្នុងផ្លូវបែបនេះមកជួរផ្លូវដើរលេងមកជួរផ្លូវទឹកជ្រោះឯហ្នឹងគឺខ្ទង់10គីឡូគឺសភាពផ្លូវបែបនេះអាហ្នឹងយើងនិយាយទៅកន្លែងដើរលេងតាមផ្លូវហ្នឹងទេប៉ុន្តែទៅមុខទៀតក៏ឆ្ងាយទៀតយ៉ាងនិយាយអញ្ចឹងកន្លែងហ្នឹងមានរីសតមានអីប្រហែលជា4 5 6រីសតដែរមកជួរលើផ្លូវតែមួយហ្នឹងអញ្ចឹងបងប្អូនអត់ពិបាកទៅរកកន្លែងគេងឬរកកន្លែងបោះតង់ទេមានជំរើសនៅថាយើងចង់បោះតង់ក៏បានជួជាកន្លែងបោះតង់ក៏បានយើងមានជាតង់សម្រាប់ទៅជួកន្លែងគេក៏បានមានថាយើងមានតង់ស្រាប់ហើយទៅជួកន្លែងគេបោះអញ្ចឹងតម្លៃគិតតាមហ្នឹងតែបើសិនជាយើងអត់មានតង់អត់មានស្អីទាំងអស់ទៅគេងនៅរីសតនៅជួផ្លូវហ្នឹងអូខេអាចថាតម្លៃគួរសមហើយនេះពេលព្រឹកឡើងថ្ងៃទី2ចេញពីរីសតសម្រាប់គេងហ្នឹងគឺទៅគោលដៅទៅខាងទឹកធ្លាក់អូមលូទឹកធ្លាក់អូមលូល្បីស្អាតដោយសារតែនៅពេលដែលខ្ញុំទៅនឹងឃើញថាមានលើគេថាទឹកទើបតែមាន2ថ្ងៃទេដោយសារទើបតែភ្លៀងខ្លាំងហើយផ្លូវនេះថ្មីបិទតែអត់ទាន់មានផ្លូវកស៊ូផ្លូវបេតុងអីមែនប៉ុន្តែបើសិនជាអត់ភ្លៀងទេសភាពផ្លូវបែបនេះអាចជិះបានតែគាត់ថាយើងជិះលឿនអីវាមិននេះអាចថាបើសិនជាស្ងួតអាចជិះបានអត់បញ្ហាទេឡានម៉ូតូអីជិះបានដូចគ្នាគាត់ថាបើសិនជាមេឃភ្លៀងទៅអាចតែល្អិលបន្តិចនៅខាងមុខគឺមានកន្លែងផ្លូវចោតប៉ុន្តែគេចាក់បេតុងហើយប៉ុន្តែបើសិនជាអត់ចាក់បេតុងវិញកន្លែងហ្នឹងពិបាកមែនតើដោយសារចោតល្អិលចាក់បេតុងប៉ុណ្ណឹងហើយនៅល្អិលទៀតដោយសារតែខ្ញុំជួបបងប្អូននៅតាមផ្លូវហ្នឹងគឺគាត់បានប្រាប់គាត់ថាគាត់គ្នាគាត់24 5ម៉ូតូគាត់រស់រាយរាក់ទាក់មែនតើឃើញខ្ញុំទៅតែឯងចឹងគាត់និយាយលេងសួរនាំឲ្យបេជ្ជៈអីហូបតាមពួកគាត់ចិត្តបានមែនតើនេះផ្លូវបែបនេះនេះនៅពេលភ្លៀងចាក់បេតុងប៉ុណ្ណឹងហើយបើសិនជាមេឃភ្លៀងក៏ល្អិលដែរដោយសារតែជាប់ដីជាប់ផុកឡើងទៅលើផ្លូវបេតុងហ្នឹងអញ្ចឹងបើសិនជាមេឃភ្លៀងអីគឺល្អិលហើយដោយសារវាចោតនេះខ្លាំងគួរសមប៉ុន្តែនៅក្នុងកាមេរ៉ានេះមើលទៅដូចហាក់បីដូចជាអត់សូវចោតទេប៉ុន្តែជាក់ស្ដែងគឺចោតខ្លាំងគួរសមដែរប៉ុន្តែគេចាក់តែកន្លែងផ្លូវចោតនឹងមិនតិចទេផុតពីផ្លូវចោតហ្នឹងទៅគឺអត់មានទេផ្លូវធម្មតានេះបែបនេះចឹងដោយសារតែភ្លៀងប្រហែលថ្ងៃជាប់គ្នាសម្រាប់ដែរបងប្អូនទៅលេងខាងជីផាតសហគមន៍ជីផាតនេះសូមរីកខមមិនឲ្យទៅបើសិនជាទៅឲ្យដល់ឲ្យពេលព្រឹកមុនពេលបាយថ្ងៃត្រង់ដោយសារតែបន្ទាប់ពីបាយថ្ងៃត្រង់ទៅពេលច្រើនគឺភ្លៀងហើយនៅម្ដុំហ្នឹងនៅភាសាតំបន់ព្រៃភ្នំបើពេលព្រឹកអីអាចអត់អីទេយើងទៅឲ្យដល់ទៅវាស្រួលចាំរកកន្លែងដើរលេងយើងឬក៏យើងមានកន្លែងទុកអីវ៉ាន់អីឲ្យទៅអូខេយើងអាចថាស្រួលខ្លួនយើងចង់ដើរលេងយ៉ាងណាក៏ខ្លួនទៅទេវាអត់ពិបាកធ្ងន់ដូចយើងមានអីវ៉ាន់ទេតែបើសិនជាយើងមានអីវ៉ាន់ច្រើនយើងចូលទៅយើងទៅដល់ជីផាតហ្នឹងរៀងថ្ងៃល្ងាចភាគច្រើនខែនេះគឺភ្លៀងអី10ថ្ងៃអីយ៉ាងហើយណាស់ក៏7 8ថ្ងៃដែរសម្រាប់ផ្លូវនេះគឺតភ្ជាប់ទៅដល់អរ៉ែងទៅដល់ភ្នំ1500ដែរហើយលើខាងបងម្ចាស់រីសតហ្នឹងគាត់ថាគេមានគម្រោងធ្វើផ្លូវអីផ្លូវតភ្ជាប់ពីអរ៉ែងពីជីផាតហ្នឹងទៅអរ៉ែងហើយឆ្លងទៅដល់ភ្នំ1500ប៉ុន្តែឥឡូវពេលនេះអត់ទាន់បានធ្វើទេប៉ុន្តែខ្ញុំឃើញព័ត៌មានគេចុះផ្សាយដែរពីធ្វើការធ្វើផ្លូវហ្នឹងគឺ
ចាប់ផ្ដើមពីខាងភ្នំ1500តបចូលមកខាងអរ៉ែងដែរប៉ុន្តែខ្ញុំអត់បានទៅដល់នោះទេដោយសារតែនេះជាលើកទី1មកដល់ខាងជីផាតអញ្ចឹងគឺមកត្រឹមទឹកធ្លាក់អូមលូនេះទេហើយ នេះតទឹក នេះ អ៊ំ គឺ លូហើយ ជ្រៅជាងគេហើយទឹកធ្លាក់អូមលូនេះហើយក៏បាត់ទៅក្រោយវិញទៅមើលដើរលេងនៅផ្លូវខាងក្រោយវិញតែតទៅមុខទៀតគឺផ្លូវទៅខាងអរ៉ែងអីបងប្អូនអាចទៅតាមនឹងបាន ទៅមុខទៀតអត់ដឹង ថា ថាមាន លើក អី ទី1របស់ខ្ញុំគឺខ្ញុំមកធ្វើអរ៉ែងទៅអូមលូនេះទេហើយនឹងទឹកធ្លាក់ស្អាតមែនទែនកន្លែងទឹកធ្លាក់អូមលូនេះគឺមានគេមានកន្លែងបោះតង់ឲ្យយើងគេមានធ្វើជាកដាអីសម្រាប់ឲ្យយើងបោះតង់បើសិនជាបងប្អូនមានតង់ខ្លួនឯងដូចជាតម្លៃជួកន្លែងគេបោះហ្នឹងដូចជា 30000 ខ្ញុំសួរបងប្អូនដែលគាត់ទៅបោះតង់ហ្នឹងហ្នឹងដោយសារពេលល្ងាចហ្នឹងជិះមកកាត់ភ្លៀងកាត់អីនេះជួបគ្នាតាមផ្លូវសួរនាំគ្នានិយាយលេងចឹងទៅហើយក៏ស្គាល់គ្នាអីចឹងទៅពួកគាត់ចិត្តបានគាត់ចែករំលែកជាមួយនឹងភេសជ្ជៈពេលអីគាត់ឃើញយើងទៅតែឯងអញ្ចឹងអត់មានគ្នាគាត់ហៅមកគេជាមួយនឹងតែខ្ញុំបានមកគេជាមួយទេខ្ញុំឃើញមិនទេនេះចូលមកដល់ហើយគឺពួកគាត់ការជួបគ្នាពីក្បាលល្ងាចពួកគាត់មក5 6តោពួកគាត់បោះតង់នៅខាងមុខគឺគាត់មានតង់ស្រាប់អញ្ចឹងមកបោះនៅនេះជួបពេលវេលាបែបនេះ